ជ្រាបសួរនិងសួស្តីបងប្អូនគ្នាថ្ងៃនេះយើងជួបគ្នាតាជាថ្មីទៀតហើយជាមួយនឹងគណិតវិទ្យាដែលត្រៀមប្រឡងសម្រាប់បងប្អូនដែលមានបំណងត្រៀមជាការសិក្សាដល់ថ្នាក់ទី10អញ្ចឹងអ្នកអាចនឹងមើលលផាត់នេះបដើបដើដើម្បីទៅអនអ្នកអាចរៀនថ្នាក់ទី10តើយើងកាន់តែយល់អញ្ចឹងនៅក្នុងនេះគេនិយាយអំពីការគូសញ្ញាគ្រានៅក្នុងប្រអប់មុខចម្លើយត្រឹមត្រូវដែលមានតម្រូវគាត់ប្រមាណនេះក៏វាមានកាលទី9ដែរអ្នកអ្នកនឹងអាចរៀនបានកាលទី9ម្ដងហើយអ្នកអ្នកនឹងដឹងកលឹះវាបន្តបន្តណាស់ដែរអញ្ចឹងកុំភ្លេចណាអ្នកអ្នកកុំភ្លេចជួយឡាជួយសៀននឹងដាក់សញ្ញាកណ្ដឹងណាអ្នកថ្មីថ្មីដើម្បីទទួលបានវីដេអូបន្តទៀតនៅក្នុងមេរៀនទី10ទាំងអស់គ្នាណាអញ្ចឹងយើងទៅមើលលំហាត់នេះទី1គេមានអក្សរ A អញ្ចឹង A របស់យើងនេះគឺត្រូវតែកលឹះរបស់វារំលឹកមេរៀនឡើងវិញបន្តទៀតគឺកលៃនេះវាតទៅនឹង A ករីនេះជាប់ឬនេះចឹងយើងលុបឬចោលទៅនៅសល់តែកាត់នៃ A ហើយ A មាន2ករណីវាស្មើ A នៅពេលបូក A នៅពេល A ធំជាង0ហើយនៅស្មើនឹងដក A នៅពេល A តូចជាង0ចាកលៃនេះយើងលុបរៀនហើយតូចជាង0ហ្នឹងហើយអនហើយកលឹះរបស់វាគឺក្រណនៅយក27មកហើយតនៅយក27មកជាកតាបឋមបាន3គុណ9 9បាន3គុណ3បន្តមកទៀតយក48វិជ្ជកតាបឋមដែរ48 6 8ដង48ឬក៏8 6ដង8បាន4គុណ2 6បាន2គុណ3ហើយយើង8ឲ្យអស់ណាអង្គ8អស់4ស្មើ2គុណ2ហើយមួយទៀត75 75ណាអង្គអាច8ឈួរចេះនឹង5ដាច់ក្បាលចេះនឹង3ក្បាល5ម្ដង5 7ដក5នៅសល់2តលាក់លេខ5មកកើត25ចេះនឹង5បាន5រាប់ដង25ដាច់ចឹងដាច់ហ្នឹងណា5ចេះនឹង5ទី1 3ឬក៏ចេះនឹង3បាន1តែប៉ុតមកនេះអាចចេះនឹង3មុនណាប្រសា15 5 4 7បាន12ដាច់នឹង3បន្តមកទៀតយើងត្រូវមើលឬករីចឹងឬករីរបស់យើងក្រៃនេះយើងដាក់2ដដែល27យើងអាចទៅស៊ីទៅជាករីបាន3ករីយើងអាចទៅស៊ីបានទៅជា3ករីគុណគុណនឹង3អូខេបូកជាមួយ48 48យើងគិតមើល48យើងទៅស៊ីបានទៅជា2ករី2ដងអញ្ចឹង2ករី2ដងវាម្លឹង4ករីអញ្ចឹងបាន4ករីគុណជាមួយនឹងលេខ3ដកជាមួយ75បានបានករីនេះ5ករីចឹងយើងអាចទៅស៊ីបានទៅជា5ករីគុណជាមួយនឹង3ដែរអូខេយើងចេញមកអ្នកនែបាន2នេះមកគុណនឹងកន្លែងចេញមក2 4 8 6 6ឬ3បូកជាមួយនឹង4ចេញក្រៅ4ឬ3ដកជាមួយនឹង5ឬ3ចឹងយើងមើលកន្លែងនេះ6 6 4ហើយជាមួយនឹងដក5ហើយដាក់ឬ3នៅក្រៅមកតែបន្តទៀត6 4និង4បាន10បូកចូលដក5ចូលទៅរសល់បូក5អញ្ចឹងយើងអាចបានចម្លើយហើយចម្លើយវាគឺ5ឬ3ចា៎អញ្ចឹងរកចម្លើយមកអសខអានេះអត់ត្រូវទេអូខេនេះក៏ត្រូវដែរនេះត្រូវទេតែយើងមិនបាច់គ្រីនេះគ្រូណាយើងក្រិនមិនខ្វែងនេះគ្រូទេណាគេក្រាគ្រីយកចម្លើយត្រឹមត្រូវគឺអសខអាស្មើ5ឬ3ហ្នឹងហើយអ្នកនរកុំភ្លេចណាចាំទៅជួបគ្នានៅវីដេអូទី2បន្តទៀតណាជួបគ្នាវីដេអូក្រោយបាយបាយ